បាទសូមជម្រាបសួរដល់បងប្អូនប្រុសស្រីទាំងអស់គ្នាហើយក្នុងថ្ងៃនេះគឺមានបងប្រុសម្នាក់គាត់បានពឹងខ្ញុំនឹងជួយផ្សព្វផ្សាយបាទផ្សព្វផ្សាយនៅឡានរបស់គាត់ដើម្បីជូនដំណឹងមួយនេះដល់បងប្អូនដែលបងប្អូនដែលគាត់ចង់បានតែងយកទៅប្រើប្រាស់នោះណាបាទហើយមុននឹងចូលដល់ពុំមានផុសឡាននេះគឺសូមជម្រាបបងប្អូនផងដែរថាបើសិនជាឡាននេះមានលេខទូរស័ព្ទនៅពីលើនៅពីខាងក្រោមនៃវីដេអូនេះមានន័យថាឡាននេះមិនទាន់បានលក់ចេញទេប៉ុន្តែបើសិនជាបាត់លេខទូរស័ព្ទហើយមានន័យថាឡាននេះបានលក់ចេញឲ្យទៅអតិថិជនបាត់ទៅហើយបាទអញ្ចឹងខ្ញុំនឹងរីមូវលេខទូរស័ព្ទចេញពីខាងក្រោមវីដេអូនឹងតែម្ដងបាទអញ្ចឹងក៏ដូចជានៅក្នុងថ្ងៃនេះគឺគាត់មានឡានឆ្លាមបាទឡានឆ្លាម97ពណ៌ទឹកមាសបាទពណ៌ទឹកមាសមកជម្រាបជូនដល់បងប្អូនហើយក៏ដូចជាការដាក់លក់ជូននៅក្នុងតម្លៃពិសេសបាទហើយគាត់មិនមែនជាអ្នកគូជេឡានមិនមែនជាអ្នករកស៊ីឡានទេម្ចាស់ឡាននេះណាបាទតែសារតែគាត់ឃើញការផ្សព្វផ្សាយហើយក៏ដូចជាការខ្ញុំផ្សព្វផ្សាយតាម YouTube អញ្ចឹងគាត់ក៏បានមកលៀងឡានគាត់ក៏បានចង់លក់បាទគាត់ចង់លក់អញ្ចឹងខ្ញុំក៏បានផ្សព្វផ្សាយនៅព័ត៌មានមួយនេះជូនទៅដល់បងប្អូនប្រុសស្រីដែលគាត់ចង់បានឡានជិះពីអ្នកផ្ទាល់តែម្ដងបាទដែលមិនឆ្លងកាត់អ្នកដែលលក់ដៃកណ្ដាលអញ្ចឹងហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍នៅក្នុងការប្រើប្រាស់នៅរថយន្តបាទសេរីឆ្លាមពណ៌ទឹកមាសនេះបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមឡាននេះគឺស្អាតបងបងប្អូនណាគឺស្អាតបើសិនជាយើងពិពណ៌នាអំពីសាច់ឆ្នាំនៅពីខាងក្រៅវិញគឺយើងនៅឆ្នាំស៊ីនរហូតដល់70%បាទហើយយ៉ាងវិញបងប្អូនយ៉ាងវិញក៏លេងហើយកង់បើសិនជាកង់វិញគឺថ្មី4គ្រាប់តែម្ដងណាបងប្អូនណាកង់ថ្មី4គ្រាប់បាទហើយដូចជាខ្ញុំថតកង់ឲ្យបងប្អូនមើលអញ្ចឹងនេះកង់ជាហៀងខាងស្ដាំបាទជាហៀងខាងស្ដាំហើយវានៅថ្មីគួរសមដែរយ៉ាងក៏ស្អាតទៀតបាទហើយចំណែកខាងទឹកថ្នាំដូចជាបងប្អូនឃើញនៅក្នុងវីដេអូនេះអញ្ចឹងណាបងប្អូនណាទាំងកង់មុខទាំងកង់ក្រោយសុទ្ធតែថ្មីបាទសុទ្ធតែថ្មីវាជិតរហូតទៅដល់90%ឯណោះបាទកង់នោះណាបាទហើយទឹកថ្នាំគឺវានៅស្អាតបាទនៅស្អាតរហូតទៅដល់80%បាទដោយមើលស្ទើរតែមិនឃើញនៅកន្លែងកលិតកលៀនកន្លែងកោតកន្លែងអីហ្នឹងទេមើលស្ទើរតែមិនឃើញតែម្ដងណាបងប្អូនណាដូចជាបងប្អូនឃើញស្ដាប់ហើយឥឡូវគឺខ្ញុំអញ្ជើញបងប្អូនទាំងអស់គ្នាមកទស្សនានៅរូបភាពពីខាងក្នុងនៃរថយន្តនេះតែម្ដងទ្វារមួយនេះគឺខ្ញុំមើលហើយមិនធ្លាប់បានបុកមិនធ្លាប់បានប៉ះអីទេគឺជាទ្វារស៊ីននៃឡានហ្នឹងតែម្ដងណាបងប្អូនណាបាទហើយពីខាងក្នុងបាទពីខាងក្នុងគឺមានរូបរាងប៉ុណ្ណឹងគឺនៅស្អាតល្មមសំរម្យបាទមិនណាស់ណាទេណាបងប្អូនមិនណាស់ណាទេហើយស្រោមពុកបានរៀបចំហើយមកស្អាតហើយពីព្រោះថាឡាននេះគឺជាឡានដែលគាត់ជិះលក្ខណៈគ្រួសារផងគាត់
ប៉ុន្តែថ្ងៃនេះគឺគាត់ចង់បាទគាត់ចង់លក់ជូនដល់បងប្អូនណាដែលគាត់ចង់បានយកទៅប្រើប្រាស់បងប្អូនអាចទំនាក់ទំនងមកបាទព្រោះគាត់ចង់ដូរសេរីមិនដឹងឬក៏ចង់វិលលុយធ្វើនេះធ្វើនោះមិនដឹងទេយើងអត់ដឹងទេប៉ុន្តែអ្វីដែលគាត់ចង់គឺយើងជួយផ្សព្វផ្សាយបាទផ្សព្វផ្សាយដំណឹងមួយហ្នឹងជូនទៅដល់បងប្អូនប្រុសស្រីបាទដែលគាត់ចង់បានឡានហើយក៏គាត់កំពុងតែស្វែងរកឡានយកមកជិះណាបាទកំពុងតែស្វែងរកឡានយកមកប្រើប្រាស់នៅក្នុងក្រុមគ្រួសាររបស់គាត់គាត់អាចទំនាក់ទំនងមកបាទអ្នកលក់ហើយអ្នកទិញជួបគ្នាត្រួតពិនិត្យមើលនៅផលិតផលឡានមួយហ្នឹងគឺយើងអាចចរចាគ្នានៅតម្លៃណាមួយជាមួយនឹងម្ចាស់ឡានបងប្អូនមើលណាដៃទ្វារខាងក្រោយទ្វារពីខាងក្រោយនេះក៏មិនធ្លាប់បានបុកទេគឺជាទ្វារស៊ីននៃឡានហ្នឹងឡាននេះពណ៌ទឹកមាសបងប្អូនពណ៌ទឹកមាសហើយស៊ីនបាទពណ៌ហ្នឹងគឺជាពណ៌ស៊ីនឡាននេះគឺធានាជូនបងប្អូន 100% គឺអត់កាត់តទេណាបងប្អូនណាអត់កាត់តទេអត់ក្លាប់ទេរូបរាងពីខាងក្នុងគឺនៅសល់ប៉ុណ្ណឹងបងប្អូនគឺស្អាតប៉ុណ្ណឹងគឺស្អាតគួរសមល្មមទាំងបងប្អូនយកទៅប្រើប្រាស់បានបាទបងប្អូនមើលស្រោមពូកអីដៃជើងអីហើយនឹងជាប់កលុកកលៀតអីគឺអត់មានកន្លែងបាក់បែកអត់មានកន្លែងខូចខាតអត់មានកន្លែងអីទេបងប្អូនណាមើលស្អាតភ្លឹងតែម្ដងអញ្ចឹងបើសិនជាបងប្អូនត្រូវការអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមបាទខ្ញុំថតលំអិតទាំងខាងក្នុងបាទទាំងខាងក្នុងជូនដល់បងប្អូនយើងហើយលោកបងប្អូនយើងខ្លះក៏នៅកតកែវកពតកំពង់សោមក៏កងបាត់ដំបងប្រទីមានជ័យរតនគិរីមណ្ឌលគិរីឃើញគាត់មកច្រើនបាទអញ្ចឹងបើសិនជាបងប្អូនអាចមើលហើយផ្លាកលេខបងប្អូនផ្លាកលេខភ្នំពេញបាទភ្នំពេញ 2i i អសរ i យើងហ្នឹង i love you ហ្នឹងបងប្អូនណានេះខ្ញុំឆែកឲ្យផ្លាកលេខមើលដោយសារតែការសំណូមពរពីបងម្ចាស់ឡានគឺគាត់អត់ចង់ឲ្យឃើញលេខទាំងអស់អញ្ចឹងហើយគឺគាត់ឲ្យគ្រាន់តែថាឃើញត្រឹមតែភ្នំពេញ 2i តែប៉ុណ្ណឹងបាទយើងផ្លាកលេខភ្នំពេញវាងាយស្រួលដែរងាយស្រួលក្នុងការធ្វើដំណើរទៅនេះទៅនោះបាទអញ្ចឹងហើយផ្លាកលេខនេះມັນទៀបប្រមាណទេផ្លាកលេខខ្ពស់បាទផ្លាកលេខខ្ពស់គួរសមដែរហើយឡាននេះបងប្អូនណាបានបំពាក់កាសរួចហើយក៏ប៉ុន្តែមិនមែនជាឡានដែលរត់តាក់ស៊ីទេបាទបើសិនជាឡានរត់តាក់ស៊ីមិនមែននៅសភាពបែបហ្នឹងទេបាទបងប្អូននេះគឺជាកស៊ូស៊ីនតែម្ដងណាបងប្អូនណានេះគឺជាជ័រស៊ីនកស៊ូស៊ីនបាទមកពីខាងក្រុមហ៊ុនគឺឡាននេះពីខាងក្រោយនេះគឺមិនធ្លាប់បានបុកទេបាទបុកគឺត្រូវខ្ទេចកស៊ូទាំងអស់នៅពីខាងក្រោមហ្នឹងហើយបងប្អូនណាបាទនេះនេះគឺកស៊ូស៊ីនតែម្ដងបងប្អូនមើលទៅតាមវីដេអូហ្នឹងក៏បងប្អូនអាចសន្និដ្ឋានបានថាឡានហ្នឹងបុកឬក៏មិនបុកដែរមិនចាំបាច់ខ្ញុំបរិយាយថាឡានហ្នឹងបុកឬក៏យ៉ាងម៉េចទេណាបងប្អូនព្រោះបងប្អូនយើងមួយចំនួនគឺធ្លាប់មើលហើយគូក្រោយពីគូក្រោយនៃឡាននេះគឺស្អាតភ្លឹងបាទនៅស្អាតភ្លឹងតែម្ដងមិនធ្លាប់បានប៉ះជាមួយនឹងស្អីទេហើយចំណែកខាងបាតនេះបាទរថយន្តមួយនេះក៏នៅល្អទៀតបងប្អូនបាទនេះក៏បាទស៊ីនដែរណាបងប្អូនណាមិនមែនបាទបិទថ្មីទេបាទស៊ីនតែផុសវាមកតែម្ដងបាទហើយពីខាងក្រោយពីខាងក្រោយនេះបងប្អូនខ្ញុំថតកៅថតហើយឲ្យបងប្អូនមើលមួយមួយនេះអានេះពីខាងឆ្វេងបងប្អូនណាគូពីខាងឆ្វេងគូពីខាងឆ្វេងគឺនៅភ្លឹងអញ្ចឹងឯងណាបងប្អូនបាទនៅភ្លឹងអញ្ចឹងឯងស្អាត
អញ្ចឹងបើសិនជាបងប្អូនត្រូវការបងប្អូនត្រូវការបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមបាទហើយមួយទៀតក៏ដូចជាការឆ្លៀតឱកាសហ្នឹងបើសិនជាបងប្អូនចង់ផ្សព្វផ្សាយនៅរថយន្តបាទបងប្អូនចង់លក់បងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទខ្ញុំពីខាងក្រៅមកហើយបើបងប្អូនចង់ទិញក៏បងប្អូនអាចទំនាក់ទំនងមកជាមួយនឹងខ្ញុំបានបាទតាម Facebook ខ្ញុំក៏មានបាទបាទតាម Facebook ក៏បានតាមលេខទូរស័ព្ទក៏បានដែរអញ្ចឹងបើសិនជាបងប្អូនគាត់អ្នកជិះណាគាត់ចង់លក់ហើយគាត់ចង់លក់ខ្ញុំនឹងជួយផ្សព្វផ្សាយដែលមិនគិតកម្រៃលុយកាក់អីទេបងប្អូនបាទបើគាត់ចង់លក់ខ្ញុំនឹងជួយផ្សព្វផ្សាយគាត់ដើម្បីឲ្យដល់ជូនដំណឹងព័ត៌មានមួយហ្នឹងដល់បងប្អូនយើងដែលគាត់ចង់បានគាត់ចង់ទិញណាអ្នកលក់ប៉ិតអ្នកទិញប៉ិតគាត់ជួបគ្នាគឺគាត់នឹងលក់រហ័សដាច់ហើយបាទអញ្ចឹងបើសិនជាបងប្អូនអាចថាគិតថាបងប្អូនចង់លក់ឡានបាទបងប្អូនចង់លក់ឡានបងប្អូនអាចទំនាក់ទំនងមកហើយបើបងប្អូនណាដែលគាត់ចង់ទិញឡានក៏គាត់អាចទំនាក់ទំនងមកបាទហើយរឿងសេវាកម្មអីនោះគឺអត់មានទេបងប្អូនស្អាយទៅលើទឹកចិត្តបងប្អូនបងប្អូនឲ្យ5ដុល្លារក៏បាន10ដុល្លារក៏បាន20ដុល្លារក៏បាន50ដុល្លារក៏បាន100ដុល្លារក៏បានដែរបើនិយាយមួយម៉ាត់នោះថាតាមកម្លាំងសទ្ធាបងប្អូនទេបងប្អូនបងប្អូនឲ្យក៏បានអត់ក៏បានអាហ្នឹងស្អាយទៅបងប្អូនគិតមើលទៅបាទហើយបងប្អូនណាមើលពីខាងក្នុងនេះពីខាងក្នុងជាហៀងខាងតកងគឺស្អាតបាទខ្ញុំទទួលស្គាល់ថាស្អាតស្អាតនៅក្នុងតម្លៃឡានបាបាប្រព័ន្ធហ្នឹងបងប្អូនហើយតម្លៃវិញបងប្អូនណាតម្លៃខ្ញុំធានាជូនថាតម្លៃទាបបាទតម្លៃទាបតម្លៃធូរថ្លៃជាងឡាននៅការ៉ាស់បាទបាទព្រោះនេះគឺគាត់អ្នកជិះហើយបើសិនជាធ្នឹមបងប្អូនមើលប្លុកម៉ាស៊ីនពីខាងមុខណាបងប្អូនបាទហើយបើឡាននេះបងប្អូនផ្លេចប្រាប់បងប្អូនថាឡាននេះគឺក្នុងខេត្តបាត់ដំបងបាទឡាននេះនៅក្នុងខេត្តបាត់ដំបងប៉ុន្តែបងប្អូនអាចចំណែកតំណងមកជាមួយនឹងលេខទូរស័ព្ទរបស់គាត់ដែលនៅពីខាងក្រោមបាទវាគាត់នៅទីរួមខេត្តហ្នឹងឯងហើយគាត់មិនសូវជាទំនេរប្រមាណទេព្រោះគាត់រៀងរវល់ដែរបាទអញ្ចឹងក៏សូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូនេះបាទ